បាទសូមជម្រាបសួរទៅដល់មិត្តអ្នកសិក្សាភាសាអង់គ្លេសទាំងអស់បាទសូមស្វាគមន៍មកកាន់ការវិលត្រឡប់សារជាថ្មីនៅមេរៀនបន្តទៅទៀតដែលថ្ងៃនេះខ្ញុំមកចែករំលែកអ្នកទាំងអស់គ្នាតកតងទៅនឹងពាក្យមួយដែលយើងច្រើនអានថាធាណាបាទពាក្យនេះយើងអានថាធាត្រូវហើយប៉ុន្តែមានតែសេអញ្ចឹងដែរប៉ុន្តែយើងអានថាធាណាបាទនេះយើងអានថាធាហ្នឹងយើងប្រែថាទឹកភ្នែកណាបាទយើងស្គាល់ហើយទឹកភ្នែកធាយើងមើល phonetic symbol វាគឺធា drop from eye មានតែទឹកភ្នែកហ្នឹងណាបាទវាស្រក់ចេញពីភ្នែកយើងណានៅពេលដែលយើងមានរឿងសោកសៅរឿងអ្វីមួយធ្វើឲ្យយើងយំណាបាទយើងមកឧទាហរណ៍ a tear fell from her eyes a tear fell from her eye ទឹកភ្នែកមួយដំណក់នេះបានស្រក់ចេញពីភ្នែករបស់នាងឃើញទេបាទអញ្ចឹងយើងអានថា tear បើឲ្យចំណែកពាក្យនេះវិញយើងអត់អានថា tear ដូចមិញទេគឺយើងអានថា tear ម្ដងហេតុអីបានយើងម្ដងថាអាន tear ម្ដងថាអាន tear សូមជូនអ្នកទាំងអស់គ្នាដែរទីមួយតើយើងមើល phonetic symbol បានយើងដឹងថាអត្ថន័យហ្នឹងយើងត្រូវអានពាក្យហ្នឹងយើងអានថា tear ឬក៏យើងអានថា tear ណាបាទយើងអានថា tear បាទនៅមើលសញ្ញាវាបាទ don't tear the paper យើងមើល tear នេះយើងប្រែថាហែកចេញណាបាទហែកយើងហែកกระดาษគឺប្រើ tear មិន tear យើងអានថា tear ណាបាទ don't tear the paper យើងអានថា paper ណាបាទសូមកុំហែកក្រដាសណាបាទ don't tear the paper បាទ don't tear the money ឃើញទេសូមកុំហែកលុយអីចឹងណាបាទអញ្ចឹងពាក្យនេះយើងអានថា tear ហើយចំណែកពាក្យនេះយើងអានថា tear ណាបាទ tear ពាក្យនេះ tear ទឹកភ្នែកយើងថាវាជា noun ជានាមហើយពាក្យនេះ tear ជាកិរិយាសព្ទណាបាទសូមកុំហែកក្រដាស don't tear the paper don't tear the money បាទ tear ទឹកភ្នែក a tear fell from her eyes ទឹកភ្នែកមួយដំណក់បានស្រក់ចេញពីភ្នែករបស់នាងបាទអញ្ចឹងអរគុណច្រើនហើយខ្ញុំមកចែករំលែកតែពីរពាក្យហ្នឹងទេហើយសម្រាប់ដែលអ្នកនរគ្នាចង់បានពាក្យថ្មីទៀតពាក្យបន្តទៀតសូមចុច Subscribe ផងណាដើម្បីទទួលបាននៅវីដេអូមេរៀនបន្តទៀតណាខ្ញុំនឹងព្យាយាមរកពាក្យណាដែលអ្នកនរគ្នាធ្លាប់អានហើយប៉ុន្តែក៏លោកអ្នកទាំងអស់គ្នាអានច្រឡំណានឹងខ្ញុំយកមកចែកជូនទៅដល់មិត្តអ្នកសិក្សាទាំងអស់គ្នាបន្តទៀតណាបាទសូមអរគុណច្រើនសូមជម្រាបលា